ស្រងជីវ៉ាអូនប្រាថ្នាបែបការអ្វីដែរប្រាប់មកនួនឡងរៀងបងបើជូនមាសមេប្រាប់លៀងមកណាស្នេហ៍កុំឆ្លើយថាទេណាស្រីកើអីកាស្រឡាញ់តើបការងារយ៉ាងពីអង្គាបបួលគ្នាទៅលែងឋានសួគ៌មិនទៅចាំប្រងបើជូននួនឡងរយ៉ាហេរៀងបងសងសំណងវិញអាស្ងួនចង់បានសំណងនួនឡងបែបគ្រប់ចំនួនស្រឡាញ់ការអ្វីអូន